គួរតែបង្ហាញអ្វីដែលល្អល្អដល់ពួកគាត់មើលបើឲ្យជាចាំញាក់ចិញ្ចាំណាអូនឆាប់វាយតម្លៃគេលឿនពេកអត់សូវល្អនោះទេមនុស្សម្នាក់ម្នាក់មានហេតុផលរៀងៗខ្លួនបើមានមនុស្សគិតបើមិនដូចទេវតាគិតសូមអរគុណ ចេះធ្វើរឿងអ្វីៗដែលល្អឲ្យបានល្អច្រើនបាននេះជាការលើកឡើងបាននឹងការឆ្លើយតបរបស់តារាចម្រៀងលោកឈុនសុវណ្ណារាជបានយកថាវិការរួមនឹងសម្ភារៈមួយចំនួនបាទជូនទៅដល់ឪពុកម្ដាយរបស់លោកហើយថតរូបបង្ហោះក្រានរំលឹកថាធ្វើបន់ចាញ់ពីចិត្តឬដើម្បីចង់ល្បីឈុនសុវណ្ណារាជតបវិញយ៉ាងដូចនេះថាបងប្អូនជាទីគោរពរាប់អានបាទតារាចម្រៀងល្បីរបស់ផលិតកម្មរស្មីហងមាសបាននៅពេលថ្មីៗនេះបាទបានបង្ហាញនឹងការធ្វើបន់របស់ខ្